មានតែងតែការឡើងពី50ទៅ100%បន្ទាប់ពីវិបត្តិធម្មពលរបស់ពិភពលោកកើតឡើងមែនតើទៅព័ត៌មាននេះព្រឹកមិញខ្ញុំបានជម្រាបជូនបងប្អូនម្ដងហើយណាប៉ុន្តែយើងមកសិក្សាអំពីបដិការ4ធំលំអិតតទៅជាមួយនឹងវិបត្តិប្រេងតែកើតចេញពីបច្ចឹមបូព៌ាឬក៏អាស៊ីខាងលិចនឹង3ដងនឹងកើតចេញពីការឈ្លានពានរបស់រុស្ស៊ីជាមួយនឹងអ៊ុក្រែនម្ដងចឹងសរុបទាំង4ដងនៅក្នុងព្រឹត្តិការណ៍ទាំង4រឿងមួយដែលយើងឃើញដូចគ្នាគឺទី1គឺតកតើជាមួយនឹងតម្លៃមាសស្ថិតនៅក្នុង sideways និងមានការធ្លាក់ចុះហេតុអីក៏យើងត្រូវយកមកនិយាយតម្លៃមាសធ្លាក់ចុះតែប៉ុណ្ណឹងយើងឃើញមានការព្យាករណ៍តម្លាក់តម្លៃមាសហើយយើងឃើញមានការភ័យស្លន់ស្លោអញ្ចឹងយករឿងប្រវត្តិសាស្ត្រយកមកនិយាយដើម្បីឲ្យបើកចិត្តទលំទលាយហើយទៅមើលតើវាអាចនឹងឡើង 50% ឬក៏ 100% ដោយតែប្រវត្តិសាស្ត្រដែលវាកើតមានឬក៏បែបនេះទោះបីជាតម្លៃមាសនៅក្នុងពេលបច្ចុប្បន្ននេះវាឈរនៅក្នុងតម្លៃខ្ពស់ទៅហើយតែខ្ញុំតែនឹងជំរាបជូនថាវាគឺជារជ្ជកាលថ្មីមួយទៀតបន្ទាប់ពីវាបំបែកតម្លៃ$550នៅក្នុងមួយជីណាចឹងអា$550នៅក្នុងមួយជីគឺជារជ្ជកាលដែលវាបានបញ្ចប់នៅក្នុងអាណត្តិនៃវិបត្តិសង្គ្រាមអ៊ុយក្រែនរួមជាមួយនឹងបញ្ហា COVID នៅក្នុងពេលបច្ចុប្បន្នវាគឺជារជ្ជកាលថ្មីដែលយើងអត់ដឹងថាតើរជ្ជកាលថ្មីនោះនឹងបន្តរយៈពេល5ឆ្នាំ3ឆ្នាំឬក៏នៅក្នុងបន្តទៅក្នុងរយៈពេលវែងវាអាស្រ័យទៅលើនឹងការរជ្ជកាលថ្មីនេះគឺជាការកើនឡើងតម្លៃមាសឆ្ពោះទៅតម្លៃខ្ពស់របស់វាផ្សេងទៀតដែលយើងអត់នឹកស្មានដល់មានអ្នកវិភាគច្រើនទីនិយាយថាអាចឡើងរហូតដល់ទៅ$700នៅក្នុងមួយជីមានអ្នកខ្លះក៏វិភាគក្បែរខ្លាំងទៅទៀតយើងក៏គ្រាន់តែយើងចងចាំទុកទៅបានអ្វីដែលយើងត្រូវដឹងគឺរឿងទី1តើតើជាមួយនឹងវិបត្តិប្រេងនៅពេលដែលមានកើតឡើងគឺតម្លៃរបស់មាសបានធ្លាក់ខ្លាំងឬក៏ស្ថិតនៅក្នុង sideways បន្ទាប់ពីរំបត់នៃការធ្លាក់ចុះឬក៏ស្ថិតនៅក្នុង sideways របស់មាសមាន3រឿងកើតឡើងទី1ការបោះពុម្ពលុយដោយសារតែបំណុលរបស់ជាតិបំណុលរបស់រដ្ឋាភិបាលធំឬក៏បំណុលដែលប៉ះពាល់ទៅដល់សេដ្ឋកិច្ចធំនៅក្នុងពិភពលោកនឹងអាចទ្រាំទ្របានការបោះពុម្ពលុយវាធ្វើឲ្យប្រព័ន្ធឬក៏ប្រាក់នៃលុយដុល្លារធ្លាក់ចុះឬក៏រូបិយប័ណ្ណរបស់ពួកគេធ្លាក់ហើយឥទ្ធិពលនៃតម្លៃមាសមានការកើនឡើងខ្លាំងនឹងរឿងទី1ដែលយើងត្រូវដឹងរឿងទី2គឺមហន្តរាយនៃអតិផរណាដែលយើងឃើញណាកើនឡើងរហូតដល់ 3.8% ហើយអតិផរណាអាចនឹងខ្ពស់ជាងនឹង 6% ឬក៏លើសនឹងទៅតាមការព្យាករណ៍ចឹងនៅពេលដែលអតិផរណាឬក៏មហន្តរាយនៃអតិផរណាវាកើតឡើងទៅប្រកបពីស៊ីអត្រាការប្រាក់របស់សហរដ្ឋអាមេរិកបើទោះបីជាអត្រាការប្រាក់របស់សហរដ្ឋអាមេរិកស្ថិតនៅក្នុងកម្រិត 5%, 5.6 ប៉ុន្តែបើសិនជាអតិផរណាកើនឡើងលើស 6% ឡើងទៅ 10% នោះគឺជារឿងរាយថ្មីទៀតបើទោះបីជាគោលនយោបាយហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកស្ថិតនៅក្នុងកម្រិតដែងដែកនៃការតម្លើងអត្រាការប្រាក់ក៏មិនអាចទប់ស្កាត់នៃការកើនឡើងតម្លៃមាសដែរដោយសារតែវាស្ថិតនៅក្នុងរឿងចំណាត់ថ្នាក់ទី3គឺតកតទៅជាមួយនឹងទំនុកចិត្តនៃប្រព័ន្ធលុយដុល្លារឬក៏សន្តិសុខនៃទ្រព្យសម្បត្តិជាសកលកន្លងមកតកតទៅជាមួយនឹងឥទ្ធិពលលុយដុល្លារមានរឿងពីររឿងទី1គឺការបោះពុម្ពលុយយ៉ាងច្រើនសន្ធឹកសន្ធាប់ដែលវាកើតមានណាហើយរឿងទី2គឺការបង្កកទុនបង្កកទ្រព្យសម្បត្តិប្រទេសដទៃដែលសហរដ្ឋអាមេរិកបានធ្លាប់ធ្វើនៅពេលដែលមានបញ្ហាសង្គ្រាមឬក៏វិបត្តិប្រេងនៅបច្ចឹមបូព៌ាហើយយើងឃើញនៅចលនាចុងក្រោយនេះរុស្ស៊ីឥណ្ឌាចិននិងពួកអារ៉ាប់មួយចំនួនទៀតគឺដឹងខ្លួនតែទៅជាមួយនឹងការប្រើប្រាស់លុយបំរុងជាប្រាក់ដុល្លារនិងបានបំណុលរបស់សហរដ្ឋអាមេរិកពួកគេបានផ្លាស់ប្ដូរជាមាសដដែលអញ្ចឹងរឿង3នេះវាកើតឡើងវាបង្ហាញវាកើតឡើងក្រោយពេលតម្លៃរបស់មាសធ្លាក់ក្រោយពេលតម្លៃរបស់មាសស្ថិតនៅក្នុងខ្សែយើងនិយាយអំពីបដិការទី1ឲ្យបងប្អូនស៊ីជម្រៅបន្តិចហើយស្ដាប់បន្តិចទៅឃើញលោកមានកម្លាំងចិត្តលែងជឿក្បាលមុខតែទៅជាមួយនឹងតម្លៃរបស់មាសធ្លាក់រឿងទី1គឺនៅវិបត្តិដែលយើងជួបគឺវិបត្តិនៅអាស៊ីខាងលិចដដែលទេការតកតទៅជាមួយនឹងឆ្នាំ1973តកតទៅជាមួយនឹងសង្គ្រាមរបស់អារ៉ាប់ជាមួយនឹងអ៊ីស្រាអែលដែលជាការវាយដណ្ដើមយកទឹកដីដែលពួកអារ៉ាប់បាត់បង់នៅការសង្គ្រាម6ថ្ងៃនៅក្នុងឆ្នាំ1967មកវិញរឿងនោះវាកើតឡើងហើយវាធំមែនទែនសង្គ្រាមរបស់អារ៉ាប់ជាមួយនឹងអ៊ីស្រាអែលនៅក្នុងឆ្នាំ1973ហ្នឹងតែក្នុងនោះមានប្រទេសមហាអំណាចពីរលូកដៃចូលគឺទី1សហភាពសូវៀតបញ្ជូនអាវុធទាំងអស់ទៅគាំទ្រខាងអារ៉ាប់ទី2គឺសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់ប្រធានាធិបតី Richard Nixon សម្រាប់ចិត្តបើកប្រតិបត្តិការយោធាពិសេសមួយគេហៅថា Nickel Crush ដែលដឹកជញ្ជូនអាវុធទៅតាមផ្លូវអាកាសធំសម្បើមជួយសង្គ្រោះកងទ័ពអ៊ីស្រាអែលនិងវាយបកទៅលើការលុកលុយរបស់អារ៉ាប់នៅពេលដែលសហរដ្ឋអាមេរិកលូកដៃជួយទៅដល់អ៊ីស្រាអែលដូចនៅក្នុងពេលបច្ចុប្បន្នដែលលោក Trump ជួយទៅដល់អ៊ីស្រាអែលទៅលើបញ្ហាអ៊ីរ៉ង់នៅក្រោមលេសនុយក្លេអ៊ែរក្រុម OPEC ដែលមានអង្គការមួយឈ្មោះថា OPEC បានបង្កើតយុទ្ធសាស្ត្រមួយដើម្បីឲ្យអ៊ីស្រាអែលរួមជាមួយនឹងសហរដ្ឋអាមេរិកដកទ័ពចេញគឺតើទៅជាមួយនឹងការឬក៏ការកាត់បន្ថយការផលិតប្រេង 5% ជារៀងរាល់ខែ 5% ជារៀងរាល់ខែ
រួមរហូតដល់មានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចទាំងស្រុងគឺមិនលក់ប្រេងសូម្បីតែមួយដំណក់ទៅឲ្យសហរដ្ឋអាមេរិកប្រទេសហូឡង់ឬក៏ប្រទេសណាក៏ដោយដែលកាន់ជើងឬក៏នៅខាងអ៊ីស្រាអែលអានោះគឺជាសង្គ្រាមភូមិសាស្ត្រហើយក៏វាជាវិបត្តិធម្មពលដែលយើងមើលឃើញឥឡូវនេះស្រាលជាងមុនគឺវាធ្ងន់ធ្ងរអញ្ចឹងហើយបានជាលោកក្រាមក៏ព្យាយាមបញ្ជាកុំឲ្យមានការប៉ះទង្គិចធ្ងន់ធ្ងរនៅពេលហ្នឹងគឺតម្លៃប្រេងបានកើនឡើង 400% តម្លៃប្រេងបានកើនឡើង 400% នៅក្នុងមួយបារ៉ែមសហរដ្ឋអាមេរិកនិងអឺរ៉ុបស្លន់ស្លោជាងគេពីព្រោះស្ថានីយ៍ប្រេងរាប់ពាន់ស្ថានីយ៍អត់មានប្រេងហើយរថយន្តឬក៏រោងចក្រសហគ្រាសត្រូវបិទទ្វារដោយសារតែมันមានប្រេងប្រើប្រាស់ដោយសារការបង្អត់របស់ក្រុមស្ថាប័នអាប៉ិកអញ្ចឹងយើងឃើញអតិផរណាគឺកើនឡើងខ្លាំងដោយសារតែថ្លៃដឹកជញ្ជូនសេវាកម្មអីផ្សេងៗมันមានហើយការដឹកជញ្ជូនវាទៅអត់ដូចប្រទេសទាំងអស់ឬក៏ប្រទេសដែលត្រូវបានកាត់បន្ថយតែទៅជាមួយនឹងការគ្រប់គ្រងប្រេងជាប់នៅក្នុង stagnation ឬក៏សេដ្ឋកិច្ចជាប់ទ្រឹងធ្លាក់ចុះនៅក្នុងដំណាក់កាលហ្នឹងយើងជួបព្រឹត្តិការណ៍ដ៏តក់ស្លុតមួយនៅក្នុងពេលបច្ចុប្បន្ននេះគឺ liquidity តែទៅជាមួយនឹងការដកលុយខ្លួនឯងចេញមកវិញដកសាច់ប្រាក់ចេញមកវិញតែបច្ចុប្បន្ននេះស្ដើងធៀបនៅក្នុងឆ្នាំ1973ហ្នឹងគឺស្ដើងមែនតើនៅនោះគឺមានការដួលរលំផ្សារហ៊ុន Wall Street គឺដួលរលំទាំងអស់ហ្មងម្នាក់ចាប់បានដកលុយយកមកកាន់នៅខ្លួនភ័យបារម្ភតម្លៃមានអត់មានហក់ទៅណាទៀតវាអត់បានកើតឡើងភ្លាមដោយការរំពឹងទុកមនុស្សគិតថាឲ្យតែមានវិបត្តិធម្មពលភ្លាមគឺតម្លៃមានហក់ឡើងភ្លាមដោយការគ្រឿងជំនាញជូនបងប្អូនពេលដែលរងសហរដ្ឋអាមេរិកវាយគ្នាខ្ញុំបានជម្រាបជូនឲ្យប្រយ័ត្នប្រយែងពីពលតម្លៃមានណាពលតម្លៃមានខ្ពស់ទៅហើយតំណងជើងនឹងមានការកើនឡើងហើយក្នុងនេះឃើញមានការលក់ King Game ម្ដងទៀតលក់ថ្លៃ$25ទៅ$30លើសពីតម្លៃពិតប្រាកដនៃតម្លៃមាននៅក្នុងទីផ្សាររបស់ប្រទេសកម្ពុជាអញ្ចឹងតម្លៃមានអត់មានហក់ទៅណាទេរឿងដែលតក់ស្លុតបំផុតគឺមនុស្សគឺដកលុយបន្ទាប់មកទៀតមនុស្សមួយចំនួនយកលុយរបស់ខ្លួនទៅទិញបានបំណុលឬក៏ដាក់ផ្ញើធនាគារដោយរំពឹងទៅលើអត្រាការប្រាក់ដែលធនាគារបានផ្ដល់ឲ្យណាដែលបានផ្ដល់ឲ្យរហូតដល់ទៅក្បែរ 10% ប៉ុន្តែរឿងមួយដែលបានកើតឡើងគឺអតិផរណាស៊ីអត្រាការប្រាក់ពេលនោះគឺអតិផរណាបានហក់ឡើងរហូតដល់ទៅ 11% នៅក្នុងឆ្នាំ1974លុយចាប់ដើមរត់ចេញពីធនាគារលុយចាប់ផ្ដើមរត់ចេញពីផ្សារហ៊ុនធ្លាក់ចូលទៅតម្លៃមាសហើយតម្លៃមាសបានកើនឡើងនៅក្នុងរង្វង់$90ជាងនៅក្នុងមួយអោននៅក្នុងឆ្នាំ1973វាកើនឡើងរហូតដល់ទៅ 100% ត្រឹមរយៈពេលតែមួយឆ្នាំតែប៉ុណ្ណោះគឺហក់ឡើងពី$90ទៅដល់តម្លៃ$180បន្ថែមទៅទៀតអញ្ចឹងនេះគឺជាប្រវត្តិសាស្ត្រមួយដែលយើងអាចមើលឃើញបានថាបន្ទាប់ពីវិបត្តិប្រេងមាសបានកើនឡើងរហូតដល់ទៅ 100% នៃបញ្ហាទាំងអស់ដែលបានកើតឡើងជើងចូលទៅដល់រឿងក្រៅមួយបន្ថែមទៅទៀតជារឿងរបស់ពួកប្រជុំបពាដដែលតើទៅជាមួយនឹងការដួលរលំរបស់ព្រះចៅសាសដែលជាការដឹកនាំនៅក្នុងរបបប្រទេសអារ៉ង់តែបច្ចុប្បន្នការដួលរលំនេះបង្កើតបានជារបបរដ្ឋថ្មីបច្ចុប្បន្នរបស់អារ៉ង់នឹងឯងដែលកាលពីមុនព្រះចៅសាសគាត់ជាសម្ព័ន្ធមិត្តយ៉ាងជិតស្និទ្ធរបស់សហរដ្ឋអាមេរិកនៅតំបន់ឈូងសមុទ្រពាក់ឬក៏ឈូងសមុទ្រ Hormuz ឬក៏នៅអាស៊ីខាងលិចឬក៏ប្រជុំបពាប៉ុន្តែបន្ទាប់ពីការដួលរលំនេះយើងឃើញថាអារ៉ង់ឆ្ងាយពីសហរដ្ឋអាមេរិកមែនទែនជាងការដួលរលំនេះវាកើតចេញពីវិបត្តិផ្ទៃក្នុងទៅទី1គឺគម្លាតរវាងអ្នកមាននិងក្រទី2គឺក្រមសាសនាអភិរក្សនិយមរបស់អារ៉ង់ក៏អត់ពេញចិត្តជាមួយនឹងការដឹកនាំរបស់ព្រះចៅសាសជាការផ្ទុះតវ៉ាកើតឡើងនៅក្នុងឆ្នាំ1978ក្នុងនោះកម្មករទាំងអស់បានធ្វើកោតកម្មបំបិទបំពង់ប្រេងការនាំចេញរបស់អារ៉ង់ធ្លាក់ចុះស្មើ0តែម្ដងហើយព្រឹត្តិការណ៍នេះធ្វើឲ្យប្រទេសអារ៉ង់ផ្លាស់ប្ដូររបបនៅក្នុងថ្ងៃទី16ខែមករាឆ្នាំ1979ក៏កើតព្រឹត្តិការណ៍សំខាន់មួយដែររបប0របស់យើងនៅក្នុងសម័យដែលយើងដើរអត់ទាន់សភាពការនៅក្នុងសម័យយើងដើរអត់ទាន់នយោបាយម្នាក់អត់ទាន់នយោបាយត្រូវបានបញ្ឆោតដោយអ្នកនយោបាយអញ្ចឹងរបបនោះផ្លាស់ប្ដូរនឹងកាន់កាប់ដោយលោកអាយ៉ាអាតុលឡាស់ខូមេនីរបបរបស់លោកអាយ៉ាអាតុលឡាស់នេះមិនបានធ្វើឲ្យសង្គមរបស់អារ៉ង់ប្រែប្រួលភ្លាមតែភាពស្លន់ស្លោតែទៅជាមួយនឹងការគ្រប់គ្រងប្រេងឬក៏ការផលិតប្រេងរបស់ពិភពលោកនៅក្នុងនោះដែលអារ៉ង់នៅក្នុងសម័យនោះមានសមត្ថភាពក្នុងការបង្កើតប្រេងប្រមាណជា6លានបារ៉ែលនៅក្នុងមួយថ្ងៃសម័យនោះគឺច្រើនមែនទែនណាបានធ្វើឲ្យពិភពលោកទូប្រទេសនឹងជាមួយនឹងវិបត្តិធម្មពលតែសារតែហេដ្ឋារចនាសម្ព័ន្ធរបស់ប្រទេសអារ៉ង់ភាគច្រើនត្រូវបានបំផ្លាញទាំងស្រុងដោយពួកកតកម្មនិងកម្មករហើយតែទៅជាមួយនឹងពងប្រេងក៏បានវាកំទេចតែការសាងសង់អត់ទាល់រួចទេពេលនោះគឺសហរដ្ឋអាមេរិកក៏បានជួបវិបត្តិប្រេងព្រោះសម្ព័ន្ធមិត្តរបស់ខ្លួនដួលរលំរឿងដដែលដែលយើងឃើញគឺតម្លៃវាក៏មិនបានកើនឡើងដែរនៅពេលដែលពិភពលោកជួបវិបត្តិប្រេងនៅក្នុងរជ្ជកាលឆ្នាំ1979នោះតែអ្វីដែលយើងឃើញគឺតេតិនជាមួយនឹងលបែងការដំឡាត្រា
ราការប្រាក់ធៀបជាមួយនឹងអតិផរណាអតិផរណារបស់សហរដ្ឋអាមេរិកស្ទុះឡើងរហូតដល់ 13.5% ហើយការដំឡើងអត្រាការប្រាក់របស់សហរដ្ឋអាមេរិកក៏ឡើងយ៉ាងចាស់ដៃផងដែរដើម្បីធ្វើឲ្យសេដ្ឋកិច្ចរបស់ខ្លួនមានភាពនឹងថ្កោលឬក៏ប្រមូលមូលធនចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចដើម្បីបង្ក្រាបអតិផរណាដែលកំពុងតែកើតឡើងក្រោមប្រធានាធិបតីការសម្រេចចិត្តពីប្រធានាធិបតីរួមជាមួយនឹងប្រធានធនាគារកណ្ដាលសហរដ្ឋអាមេរិកដឹកនាំដោយលោក Paul Volcker ដែលជាប្រធានធនាគារកណ្ដាលសហរដ្ឋអាមេរិកបានដំឡើងអត្រាការប្រាក់ពី 11% ទៅដល់ 20% ឯណោះតម្លៃអត្រាការប្រាក់នេះប៉ុណ្ណេះយើងអាចឃើញរឿងចលាគ្នាដែលកំពុងតែកើតនៅក្នុងពេលបច្ចុប្បន្នដែលអត្រាការប្រាក់ឡើងរហូតដល់ទៅ 5.6% របស់សហរដ្ឋអាមេរិកសម្រាប់30ឆ្នាំណាជាអត្រាការប្រាក់ឬក៏ជាទិន្នផលនៃបានបំណុលរបស់សហរដ្ឋអាមេរិកជាស្អីមិនអត្រាការប្រាក់គឺទិន្នផលនៃបានបំណុលរបស់សហរដ្ឋអាមេរិក 5.6% ក៏ដាក់តែអត្រាការប្រាក់អត់ទាន់ឡើងទេអញ្ចឹងតែយើងមើលឃើញគឺប្រកាសជាមានរងសម្ពាធឲ្យស្ថិតនៅក្នុង sideways បើតែជាពេលវេលាដែលយើងត្រូវតែសន្សំវាព្រោះបន្ទាប់ពីវិបត្តិនឹងរឿងដែលនឹងកើតឡើងគឺតើតើជាមួយនឹងការបោះពុម្លុយហើយវាតើតើជាមួយនឹងតម្លៃមាសដែលត្រូវផ្ទុះឡើងការតម្លៃអត្រាការប្រាក់រហូតក្បែរ 20% វាធ្វើឲ្យអ្នកវិនិយោគទាំងឡាយគេគិតថាចាំបាច់ទៅទិញមាសទៅអីបើគ្រាន់តែផ្ញើប្រាក់ទៅធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកទទួលបានអត្រាការប្រាក់រហូតដល់ទៅ 20% ហើយបើទិញបានបំណុលរបស់សហរដ្ឋអាមេរិកក៏ទទួលបានអត្រាការប្រាក់បានច្រើនដូចគ្នាដែរតម្លៃមាសឲ្យបានហក់ឡើងភ្លាមនោះទេហើយក៏ស្ថិតនៅក្នុង sideways ហើយក៏ធ្លាក់ចុះទៅផងដែរដោយសារតែការដកលុយនិងការសម្រុកផ្ទេរលុយចេញពីផ្សារហ៊ុនចេញពីមាសចូលទៅធនាគាររបស់សហរដ្ឋអាមេរិកប៉ុន្តែមាសបានកើនឡើងរហូតដល់ទៅ 89% មាសបានឡើងរហូតដល់ក្នុងតម្លៃ$850នៅក្នុង1អោនដោយសារតែពេលនោះគឺតាក់ទងជាមួយនឹងរឿងភូមិសាស្ត្រនយោបាយរឿងពីរបានកើតឡើងនៅក្នុងពេលនោះទីមួយគឺការចាប់ចម្រិតបុគ្គលិកទូតរបស់សហរដ្ឋអាមេរិកនៅអ៊ីរ៉ង់នៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ1979ហើយក្រុមនិស្សិតបះបោទាំងអស់បានវាយចូលកំទេចស្ថានទូតសហរដ្ឋអាមេរិកនៅទីក្រុងហេរ៉ាតង់ក្នុងនេះយើងឃើញបុគ្គលិកមានចំនួនរហូតដល់ទៅ52នាក់បានត្រូវចាប់ធ្វើជាចំណាក់ខ្លាំងរហូតដល់ទៅ444ថ្ងៃស្របពេលដែលសហភាពសូវៀតបានវាយលោកចូលទៅកាត់កាប់អាហ្វហ្គានីស្ថានផងដែរនៅថ្ងៃទី24ខែធ្នូឆ្នាំ1979អញ្ចឹងអាព្រឹត្តិការណ៍ពីរនេះធ្វើឲ្យពិភពលោកស្ថិតនៅក្នុងសម័យមួយដែលគេថារំកិលចូលដល់សង្គ្រាមត្រជាក់តែគេបារម្ភខ្លាំងអំពីការដួលរលំនៃប្រព័ន្ធសេដ្ឋកិច្ចរបស់ពិភពលោកនិងភូមិសាស្ត្រនយោបាយពិភពលោកការបារម្ភនេះធ្វើឲ្យការដំឡើងអតិផរណារបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកដែលដំឡើងរហូតដល់15ទៅ 20% នឹងវាលែងមានន័យពីព្រោះម្នាក់បារម្ភហើយសង្គ្រាមត្រជាក់ភូមិសាស្ត្រនយោបាយតម្លៃមាសឡើងជាប្រវត្តិសាស្ត្រឡើងពី$850នៅក្នុង1អោនធៀបជាមួយនឹងតម្លៃដើមរបស់វានៅក្នុងឆ្នាំ1979ដើមឆ្នាំគឺ 89% ណាត្រឹមរយៈពេលតែ1ឆ្នាំទេរឿងដដែលទៀតយើងនិយាយពីយុគមួយទៀតយុគនៃមនុស្សចាប់ដើមអភិវឌ្ឍគេយុគសម័យអ៊ីនធឺណិតបោកប្រាស់ចិត្តខ្ញុំនៅក្នុងឆ្នាំ2001មាសមែនតើនៅក្នុងឆ្នាំ2000មុនឆ្នាំ2001នៃយុគសម័យអ៊ីនធឺណិតគេលែងសូវចាប់អារម្មណ៍ពីវាហើយពីព្រោះជាសម័យដែលមនុស្សជឿនលឿនផុតហើយក៏ជាសម័យដែលការបោះពុម្ពលុយមិនបានផ្សារភ្ជាប់ជាមួយនឹងមាសដែរអញ្ចឹងនៅពេលនោះមាសមានការធ្លាក់ចុះហើយធនាគារកណ្ដាលមួយចំនួនក៏មិនបានយកមាសធ្វើជាទុនបំរុងដូចក្នុងពេលបច្ចុប្បន្នដែរប៉ុន្តែរឿងរ៉ាវមានការផ្ទុះផ្លាស់អ្នកណាចាំបានអំពីយន្តហោះ2គ្រឿងហោះទៅបុកទម្លុះអគារ World Trade Center នៅទីក្រុង New York តែធ្វើឲ្យអគារពីរនឹងដួលរលំខ្ទេចនឹងទី1អគារមិនតែយន្តហោះ2គ្រឿងនោះទេយន្តហោះមានរហូតដល់ទៅ4គ្រឿងមួយគ្រឿងទៀតហោះទៅបុកនៅអគារបញ្ញកោណដែលជាទីស្នាក់ការកណ្ដាលយោធារបស់សហរដ្ឋអាមេរិកចំណែកយន្តហោះទី4ធ្លាក់កណ្ដាលវាស្រែព្រឹត្តិការណ៍នឹងយើងចាំបានថាការប្រកាសថាមានមនុស្សស្លាប់រហូតដល់ 3000 នាក់ដែលធ្វើឲ្យសហរដ្ឋអាមេរិកសម្រេចចិត្តធ្វើសង្គ្រាមដល់ជាមួយនឹងក្រមភេរវកម្មពេលហ្នឹងពាក្យភេរវកម្មហ្នឹងវាចាប់ដើមលុកលុយទៅដល់សំបីតែសុកស្រែជនបទឬក៏និគមជនបទរបស់ប្រទេសកម្ពុជាស្គាល់ពាក្យភេរវកម្មស្គាល់ពួកអាកាយដាស្គាល់ពាក្យពួកអ៊ីរ៉ាក់ហើយស្គាល់ Joy W Bush អញ្ចឹងនៅក្នុងពេលហ្នឹងនៅក្នុងឆ្នាំ2001និងក្នុងឆ្នាំ2003សង្គ្រាមដ៏វែងអន្លាយបានធ្វើឲ្យសេដ្ឋកិច្ចរបស់ពិភពលោកជួបបញ្ហាអ្នកណាចាំបានទេក៏មានព្រឹត្តិការណ៍ផ្សេងទៀតដែលតើជាមួយនឹងអ្នកកសែតបន្ទាប់ពីបញ្ចប់សង្គ្រាមអ្នកកសែតដោះស្បែកជើងគប់ក្បាលរបស់ប្រធានាធិបតី George W Bush មាន
សង្គ្រាមពេលហ្នឹងគឺអ្វីដែលសហរដ្ឋអាមេរិកជួបប្រទេសណាដោយក្នុងពេលបច្ចុប្បន្នដែលគេបារម្ភគឺសហរដ្ឋអាមេរិកបានចំណាយលុយរាប់រយ trillion នៅក្នុងមួយឆ្នាំដើម្បីធ្វើសង្គ្រាមហើយចឹងការបោះពុម្ពលុយរបស់សហរដ្ឋអាមេរិកបានគាំពីសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកគឺបោះពុម្ពលុយយ៉ាងសន្ធឹកសន្ធាប់នៅក្នុងនោះក៏មានការកាត់បន្ថយអត្រាការប្រាក់រហូតដល់ក្បែរ 1% ផងដែរក្បែរ 1% ដែលធ្វើឲ្យតម្លៃមាសមានការកើនឡើងខ្លាំងមែនទែនកើនឡើងបន្ទាប់ពីតម្លៃមាសបានធ្លាក់ទៅដល់បាតរបស់វា$250ដោយសារតែសម័យអ៊ីនធឺណិតសម័យនៃសារហ៊ុនរបស់ពិភពលោកសហរដ្ឋអាមេរិកដូចសម័យ AI ក្នុងពេលបច្ចុប្បន្នវាហោះឡើងខ្ពស់ពេកមាននៅក្នុងឆ្នាំ2006ឡើងដល់$600នៅក្នុងមួយអោនដោយសារតែបំណុលសហរដ្ឋអាមេរិកហើយនៅក្នុងឆ្នាំ2008ដោយសារតែវិបត្តិបំណុលហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកតាមគោលនយោបាយនៃការបោះពុម្ពលុយដែលវាកើតពីសង្គ្រាមក្នុងឆ្នាំ2001រហូតដល់ក្នុងឆ្នាំ2003តម្លៃមាសបានកើនឡើងរហូតលើស$1,000នៅក្នុងមួយអោនជាលើកដំបូងក្នុងប្រវត្តិសាស្ត្ររបស់វាមិនត្រឹមតែឡើងពីឆ្នាំ2003មក2008ទេវាឡើងរហូតដល់2011ដែលតម្លៃមាសកើនឡើង$2,000នៅក្នុងជាប្រវត្តិសាស្ត្រណានឹងគឺជាវិបត្តិធម្មពលហើយវិបត្តិធម្មពលចុងក្រោយដែលយើងជួបឲ្យធ្វើឲ្យតម្លៃមាសហក់ឡើងរហូតដល់ទៅ$4,000នៅក្នុងមួយអោនគឺវិបត្តិធម្មពលដែលវាកើតពីរុស្ស៊ីនិងអ៊ុយក្រែនព្រឹត្តិការណ៍មួយនេះប្រហែលជាយើងអត់ចាំបាច់រាយរាប់ច្រើនបន្ទាប់ពីវិបត្តិ COVID យើងឃើញធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកបានបោះពុម្ពលុយច្រើននៅក្នុងឆ្នាំ2022ចូលឆ្នាំ2023បន្ទាប់ពីវិបត្តិធម្មពលដើម្បីទប់ស្កាត់នឹងអតិផរណាធនាគារកណ្ដាលសហរដ្ឋអាមេរិកក៏បានដំឡើងអត្រាការប្រាក់រហូតដល់ទៅ 5.5% អ្វីដែលយើងឃើញនៅពេលនោះគឺមាសត្រង់មែនទែនរហូតដល់ក្នុងឆ្នាំ2024ហើយវាកើនឡើងចុងឆ្នាំ2024ហើយវាកើនឡើងខ្លាំងនៅក្នុងចុងឆ្នាំ2025ជាពេលវេលាដែលយើងឃើញអ្នកជួញដូរមាសទាំងឡាយរួមទាំងប្រទេសកម្ពុជាមានអ្នកខ្លះយំសោកបោកខ្លួនពេលដែលខ្លួនទិញតម្លៃមាសនៅពេលដែលព្រឹត្តិការណ៍ផ្សេងៗវាបានកើតឡើងមិនបានទិញមុនព្រឹត្តិការណ៍ឥឡូវបច្ចុប្បន្ននេះគឺជាសករាជថ្មីយើងរាប់សករាជថ្មីបន្ទាប់ពីមាសឡើងផុត$550នៅក្នុង1G វាគឺជាសករាជនៃភូមិសាស្ត្រនយោបាយវាជាសករាជនៃបំណុលហើយវាជាសករាជនៃវិបត្តិធម្មពលផងដែរណាមិញអ្វីដែលខ្ញុំរៀបរាប់គឺជាប្រវត្តិសាស្ត្រដែលយើងគ្រាន់តែយកមកនិយាយយកមកស្វែងយល់តែប៉ុណ្ណោះហើយណាស់ក៏ត្រូវតែសិក្សាស្វែងយល់បន្ថែមទៅទៀតដើម្បីឲ្យដឹងថាតម្លៃមាសពិតជាកើនឡើងឬក៏បែបណាពីព្រោះថ្មីនេះមានអ្នកព្យាករណ៍ថាមាសធ្លាក់រហូតដល់ទៅ$180នៅក្នុងមួយជីអញ្ចឹងយើងចាំមើលតើមាសធ្លាក់រហូតដល់ទៅ$180នៅក្នុងមួយជីឬក៏បែបណាជាធម្មតាមាសតែងតែឡើងចុះទៅតាមរបបនៃសេដ្ឋកិច្ចនៅពេលដែលវិបត្តិមួយកើតឡើងមាសបានកើននៅពេលដែលសេដ្ឋកិច្ចរីកចម្រើនតម្លៃអចលនទ្រព្យកើនមាសធ្លាក់មនុស្សផ្លាស់ប្ដូរទ្រព្យសម្បត្តិរបស់ខ្លួនយើងគឺជាមនុស្សដែលតាមដានសេដ្ឋកិច្ចណាយើងត្រៀមរួចរាល់ចំពោះសេដ្ឋកិច្ចយើងតែងតែបង្វិលទ្រព្យសម្បត្តិរបស់យើងតាមពេលវេលាហើយយើងចំណេញទ្វេគុណនៅអ្វីដែលយើងសន្សំមិនខាតទេពីព្រោះនៅពេលដែលមានវិបត្តិពិភពលោកកាត់បន្ថយការប្រើប្រាស់តែពិភពលោកដំឡើងអត្រាការប្រាក់ហើយអតិផរណាក៏ឆ្ពោះឡើងតាមរយៈការបោះពុម្ពលុយ$1,000ការនៅក្នុងឆ្នាំ2000ហើយមកធៀបនៅក្នុងឆ្នាំ2026មានតម្លៃខុសគ្នាឆ្ងាយមែនទេមុខរបរផ្ទះជួលឬក៏បន្ទប់ជួលគឺជាមុខរបរ passive income មុខរបរអកម្មដែលមានសុវត្ថិភាពជាងគេតាំងពីដើមមកដែលគេចូលចិត្តវិនិយោគជាពិសេសនៅក្នុងវិស័យអចលនទ្រព្យទេខ្ញុំមានសំណួរពីប្រិយមិត្តតែគាត់ថាគាត់ចង់វិនិយោគទៅលើបន្ទប់ជួលហើយបច្ចុប្បន្នគាត់មានកម្រិតថវិកា 60% ហើយ 40% ដែលនៅសល់បន្ថែមទៀតវាគឺជាគម្រោងផែនការវិនិយោគរបស់គាត់សម្រាប់មុខរបររបស់គាត់តែគាត់បច្ចុប្បន្នគាត់មានផ្ទះជួលហើយឬគាត់ចង់សង់ពេកទៅឬក៏ធ្វើផ្ទះមួយបន្ថែមទៀតចឹងទៅមុនទៅដល់រឿងរ៉ាវទាំងអស់នេះយើងនិយាយពីរឿងរ៉ាវនៃផ្ទះជួលបន្តិចសិនដើម្បីឲ្យយើងយល់ដឹងច្រើនយើងនិយាយពីកន្លែងដែលជាសេដ្ឋកិច្ចឬក៏ជាលំហូរសេដ្ឋកិច្ចតែងតែកាន់កាប់ដោយជនជាតិចិនឬក៏ខ្សែស្រឡាយខ្មែរខ្សែស្រឡាយចិនគាត់យល់ដឹងច្បាស់គាត់កាន់កាប់តាំងពីតូបគាត់ទិញតូបហើយគាត់ដាក់ជួលចឹងទៅគាត់កាន់កាប់តាំងពីផ្ទះឬក៏ហាងឬក៏អីផ្សេងៗគាត់ទិញហើយគាត់ដាក់ជួលបន្តទៅទៀតទៅជាចំណូលអកម្មរបស់គាត់ពីព្រោះមុខរបរនេះវាមានផលប្រយោជន៍រហូតដល់ទៅ3នៅក្នុងហ្នឹងទី1យើងឃើញផលប្រយោជន៍តាក់ទងជាមួយនឹងដីទី2យើងឃើញផលប្រយោជន៍តាក់ទងជាមួយនឹងសំណង់ទី3យើងឃើញផលប្រយោជន៍តាក់ទងជាមួយនឹងចំណូលដែលគាត់ទទួលបានដីលំនៅឋានជាមធ្យមយើងនិយាយពីជាមធ្យមនៃការកំណើនកើនឡើងរបស់វាយើងអត់ធៀបជាមួយនឹងពេលមានវិបត្តិយើងយករយៈពេល10ឆ្នាំរបស់វាយកមកនិយាយចុះជាមធ្យមវាកើនឡើងពី8ទៅ15%ទៅតាមតម្រូវការរបស់វាទេយើងអត់និយាយពីដីនៅតំបន់ពាណិជ្ជកម្មឧស្សាហកម្មទេព្រោះដីពាណិជ្ជកម្មឧស្សាហ
ងាមវាអាចកើតឡើងផ្សេងអញ្ចឹងណានេះគឺជាដីលំនៅឋានសម្រាប់ទិញរស់នៅគឺ8ទៅ15%អញ្ចឹងបានជាអ្នកខ្លះគាត់សុខចិត្តទៅខ្ចីទៅទៀតទិញដីណាព្រោះផលរំលោះឬក៏តម្លៃហាងខ្ចីដីនៅក្នុងថ្ងៃអនាគតបន្ទាប់ពីការគាត់តស៊ូឡើងណាដល់ពីតស៊ូទៅវាអាចបង់ខាតមកវិញចំពោះនឹងការខាតបង់ជាមួយនឹងអត្រាកាតាហើយគេក្នុងករណីមិនខ្ចីទាំងដុលទេបើខ្ចីដល់នឹងគឺប្រឈមជាមួយនឹងការបាត់បង់ដីហ្នឹងដែលគ្មានសមត្ថភាពយើងទិញផលប្រយោជន៍មួយគឺតើតើជាមួយនឹងដីទីពីរគឺសំណង់អាគាររបស់គាត់នឹងដីដែលមានផ្ទះឬក៏មានសំណង់លើនឹងហើយនៅពេលដែលតំបន់ហ្នឹងប្រែคล้ายទៅជាកន្លែងឧស្សាហកម្មពាណិជ្ជកម្មឬក៏មានចំណូលមនុស្សមករស់នៅច្រើនដីហ្នឹងក៏វាឡើងថ្លៃអាផ្ទះអាសំណង់ផ្ទះនៅដែលសាងសង់សាក់នៅលើដីហ្នឹងក៏វាឡើងថ្លៃទៅតាមនឹងដែរពីព្រោះថ្លៃសាងសង់មួយឆ្នាំទៅមួយឆ្នាំមានការកើនឡើងជាពិសេសនៅក្នុងពេលបច្ចុប្បន្នតម្លៃសាងសង់អាចនឹងឡើងគុណដល់ទៅ20%ទៅ35%ផងបន្ទាប់ពីសេដ្ឋកិច្ចត្រឡប់មកវិញអាចលើសនឹងទៅទៀតពីព្រោះយើងកំពុងជួយជាមួយនឹងអតិផរណាហើយអតិផរណានេះការវាឡើងទៅហើយណាតម្លៃពលកម្មវាឡើងទៅហើយការបោះពុំលុយបញ្ចេញមកហើយគឺមិនងាយចុះទេវាមានអីចុះទេអញ្ចឹងយើងទី2ទី1ដីទី2សំណង់យើងនិយាយអញ្ចឹងអាចយល់ច្បាស់ហ្នឹងសំណង់ចាស់វាក៏វាឡើងថ្លៃសំណង់ចាស់យកមកជួសជុលរៀបចំបានតែបើសំណង់ដែលសាងសង់ថ្មីដែលធៀបជាមួយនឹងតម្លៃសាងសង់ពេលដែលគាត់តស៊ូក្នុងរយៈពេល5ឆ្នាំ7ឆ្នាំហើយគឺខុសគ្នាឆ្ងាយអញ្ចឹងតម្លៃសំណង់តម្លៃដីអាហ្នឹងគឺជាផលប្រយោជន៍ដែលគាត់ទទួលបានអំពីទៅស្ដាប់មកយើងមានសុខភាពទៅបានតែយើងត្រូវទីនេះយើងនិយាយរឿងថាមានសុខភាពឬមិនមានសុខភាពបន្តមកទៀតអ្វីដែលគាត់ទទួលបានគឺចំណូលគុំចំណូលណាចំណូលប្រចាំខែនៃការជួលដែលគាត់ទទួលបានអញ្ចឹងគាត់ទទួលបានការធានា1និង2ធានា1និង2ហ្នឹងយើងរាប់ទុកថាជារឹងមាំបានប្រសិនបើការសាងសង់យើងបោះលុយដុំយើងយកលុយរាយអានេះណាសំស្ដាប់ម្ដងទៀតយើងបោះលុយដុំហើយយើងប្រមូលលុយរាយមកវិញព្រោះយើងយល់ថាវាជាចំណូលអកម្មប្រសិនបើលុយដុំទាំងអស់របស់យើងហ្នឹងណាមិនបានខ្ចីធនាគារទេហើយយើងមិនទាន់មានតម្រូវការយកទៅប្រើប្រាស់នៅកន្លែងណាទេការបោះលុយដុំរបស់យើងតិចច្រើនឬក៏យូរនឹងវែងយើងជាអ្នកទទួលបានផលតែប៉ុណ្្នឹងឯងគឺប៉ុណ្្នឹងនិយាយសរុបមកគឺជារបរដែលមានសុវត្ថិភាពពីដើមខ្លាំងតែម្ដងហើយបច្ចុប្បន្ននេះតើតើជាមួយនឹងការធ្វើផ្ទះឬក៏ធ្វើបន្ទប់ជួលមិនឲ្យទៅធ្វើផ្ទះធ្វើបន្ទប់ជួលយើងរាប់ទុកថាជារបរមានសុវត្ថិភាពពីព្រោះវាមានការប្រកួតប្រជែងច្រើនហើយវាត្រូវចេះតាមដានព័ត៌មានទៀតទីហោនៅឆ្នាំ2023និង2024ខ្ញុំបាននិយាយថាសម្រាប់បងប្អូនដែលគាត់មានបំណងសាងសង់អគារជួលនៅប៉ោយប៉ែតប្រយ័ត្នប្រយែងពីព្រោះការបង្កើត scam online នឹងអាចកើតមានណាជាពិសេសទៅដើមវិទ្យាហើយទៅវាកំពុងមានច្រើនចាំបានណាអូខេឥឡូវខ្ញុំឃើញអានោះខ្ញុំបាននិយាយចំហើយខ្ញុំលើកទីហោទៅទីក្រុងបរសេនោះដែលវាកើតឡើងវាអាចនឹងកើតឡើងទៅប៉ោយប៉ែតឬក៏បន្តខេត្តជាខេត្តដែលមានអគារកាស៊ីណូច្រើនឥឡូវយើងឃើញមិនដែរនៅពេលដែលយើងអត់ចេះតាមដានព័ត៌មានអានឹងគឺជារឿងមួយតែគាត់ជារឿងមួយវាមិនបូកជាមួយនឹងរបបផ្ទះជួលទេប៉ុន្តែយើងគ្រាន់តែនិយាយថារបបផ្ទះជួលវាមិនមែនមានន័យថាវាមានសុវត្ថិភាពទាំងអស់ទេមិនមែនមានថាយើងត្រូវតែសាងសង់ផ្ទះយើងអភិវឌ្ឍដីរបស់យើងហើយយើងទទួលផលទេពីព្រោះយើងបោះលុយដុំយកលុយតូចកាលណាបើយើងអត់មើលព័ត៌មានទេយើងអត់យល់អំពីបរិបទនៃចំណូលរបស់តំបន់នោះថាវាបានមកពីណាបើវាបានមកពីសាលាវាបានមកពីអគារវាបានមកពីរោងចក្រវាបានមកពីក្រុមហ៊ុនផ្សេងដែលវាបានមកពីអ្នកលក់រាយអ្នកដែលមកប្រកបការមានថាតំបន់នោះវាមានចំណូលរឹងមាំវាមិនមែនជាប្រកបចំណូលតែមួយដែលវាកើតចេញពីអនឡាញហើយវាកើតចេញពីកាស៊ីណូនៅពេលដែលវិស័យនោះវាដួលរំគ្រប់អ្នកលក់រាយតែប្រហែលរត់ចេញអស់ហើយអាហ្នឹងគឺរបៀបក្នុងការស្វែងយល់ទៅអាហ្នឹងលក្ខខណ្ឌហានិភ័យមួយដែលយើងនិយាយហើយយើងទាត់ចោលមិនស្ដាប់ទេឥឡូវយើងនិយាយពីមួយទៀតយើងយកលុយធំទៅបោះលុយតូចចាំយើងទៅឆ្លើយសំណួរក្មួយទៅក្មួយមានលទ្ធភាពល្អចាំខ្ញុំនិយាយទៅយើងអាចយល់បានហើយយើងគួរតែធ្វើបែបម៉េចចឹងទៅអញ្ចឹងនៅមួយទៀតនៅដែលយើងនិយាយមួយទៀតគឺតកតើជាមួយទៅតម្រូវការឧទាហរណ៍ណានៅក្នុងពេលបច្ចុប្បន្ននេះយើងឃើញមានការផ្លាស់ប្ដូរឬគោលនយោបាយសេដ្ឋកិច្ចរបស់រដ្ឋាភិបាលក៏ចេញមកហើយអញ្ចឹងតំណែងទាំងអស់អាចខ្លាយជាតំណែងហួសតលេបងប្អូនស្គាល់តំណែងហួសតលេរបរណាក៏អាចហួសតលេដែរ
แต่ជួลបើសិនជាមិនធ្វើការកែច្នៃឬក៏មើលឲ្យបានអំពីអតិជនរបស់ខ្លួនថាមួយណាដែលត្រូវជួលផ្ទះយើងទេណារួមទាំងតម្លៃរួមទាំងទៅបន្ទប់ស្នាក់នៅរួមទាំងហេដ្ឋារចនាសម្ព័ន្ធឬក៏កន្លែងនេះត្រូវទេយើងអាចនឹងប្រឈមមុខជាមួយធ្វើផ្ទះឲ្យអត់មានអ្នកជួលមានទេមានមិនក៏មិនមានហើយបើសិនគោលនយោបាយរដ្ឋាភិបាលទៅផ្លាស់មួយទៀតក៏រដ្ឋាភិបាលណាគាត់មានគោលនយោបាយក្នុងការស្រួយនឹងនៅយើងឃើញហើយរួចរោងចក្រចេញពីតំបន់វែងផ្សេងនិងចេញពីតំបន់ផ្សេងអញ្ចឹងទៅហើយឬក៏គោលនយោបាយរបស់រដ្ឋាភិបាលសហការជាមួយនឹងរោងចក្រផ្សេងដែលគាត់នៅក្នុងរោងចក្រមានតំបន់សេដ្ឋកិច្ចពិសេសហើយមានការអភិវឌ្ឍជាផ្ទះជួលដោយអ្នកវិនិយោគនៅក្នុងនឹងហើយស្រាប់នៅក្នុងការស្រាប់ឬក៏រោងចក្រផ្ដល់បន្ទប់ជួលយ៉ាងដូចនៅបរទេសអញ្ចឹងទៅអញ្ចឹងអានោះវាមានផលប៉ះពាល់រៀងមើលវិញស្រីរុញទៅមកប្រៅទៅកំពង់ស្ពឺទៅអីយើងឃើញពលករចេញទៅអញ្ចឹងមានថាតម្រូវការនៃការជួលផ្ទះហ្នឹងក៏វាធ្លាក់តែគាត់ថាមានផលប៉ះពាល់ខ្លះនិងមិនមានផលប៉ះពាល់ខ្លះតែបើសិនមកគោលនយោបាយនេះមានការកែប្រែបន្ថែមទៀតអាហ្នឹងគឺជារឿងគ្រោះថ្នាក់បន្ថែមទៀតហ្នឹងមិនអញ្ចឹងណាអញ្ចឹងមានន័យថាមានន័យថាមុខរបរធ្វើផ្ទះជួលឬក៏បន្ទប់ជួលហ្នឹងមិនមែនជាមុខរបរដែលគាត់តែសាងសង់ភ្លាមមានដីសាងសង់ឲ្យប្រមូលលុយបានទេនៅក្នុងពេលបច្ចុប្បន្នវាមានការប្រគួតប្រជែងគ្នាអញ្ចឹងទៅនៅកណ្ដាលទីក្រុងមានការប្រគួតប្រជែងគ្នារវាងតម្លៃផ្ទះល្វែងតម្លៃខុនដូបន្ទប់ជួលទំនើបអញ្ចឹងយើងជាអ្នកវិនិយោគក៏ត្រូវបាត់បែនទៅតាមនឹងដែរទៅលើការសាងសង់បន្ទប់របស់យើងហើយកំណត់ទិសដៅនៃអ្នកដែលអាចមកជួលយើងតាមរយៈស្ថានភាពសេដ្ឋកិច្ចនៃតំបន់ជាក់ស្ដែងដែលគឺជាភាពរៀបរាប់អញ្ចឹងទៅបើសិនជាកន្លែងជាអគារក្រុមហ៊ុនច្រើនគេធ្វើផ្ទះមិនសម្រាប់តាក់ទងអ្នកនឹងឲ្យមកស្នាក់នៅកន្លែងជាបណ្ដុំការសិក្សាច្រើនតែនិស្សិតមកគេធ្វើបែបមិនអញ្ចឹងទៅបើកន្លែងនេះជាឧស្សាហកម្មកម្មករចាក់ច្រើនផ្ទះហ្នឹងគេសាងសង់ទៅក្នុងកម្រិតណាអញ្ចឹងទៅអានោះវាបែបហ្នឹងវាទៅជាការប្រគួតប្រជែងវាទោះបីជាការប្រគួតប្រជែងនេះវាមានហានិភ័យទៀតប៉ុន្តែវាជារឿងដែលយើងត្រូវគិតដែរព្រោះយើងយកលុយដុំទៅបោះលុយយកលុយទេបើសិនជាលុយដុំនេះជាលុយរបស់យើងទាំងមូលអត់បញ្ហាទេធ្វើអីធ្វើទៅព្រោះគង់ថ្ងៃក្រោយគង់តែឡើងទៅថ្លៃទឹកថ្លៃដីថ្លៃសំណង់នេះវាគង់តែឡើងហើយវានឹងស៊ីសងជំនួសយើងបាបហើយយើងត្រូវមើលទៀតថាយើងស្ម័គ្រចិត្តទៅរកស៊ីរបរមួយហ្នឹងគឺយើងក៏ត្រូវមានការគ្រប់គ្រងដែរតែការមានមនុស្សដើម្បីទៅមើលទៅថែទៅដោះស្រាយទៅមើលបញ្ហាមិនទៅលេខសុទ្ធតែអាហ្នឹងបើយើងនិយាយថាតែគេរកស៊ីគេធ្វើអាហ្នឹងអញ្ចឹងយើងត្រូវតែមានការរៀបចំឲ្យល្អដែរណាតែដូចមិនបានថាអ្នកជួលគាត់នៅបានយូរអ្នកខ្លះជួលនៅបាន3 4ឆ្នាំ2 3ឆ្នាំអញ្ចឹងតំបន់គាត់កសាងជីវភាពទិញផ្ទះតែបើសិនអត់ទេគាត់ចេញចូលទៅយើងជិះក្បាលច្រើននេះសរុបនៃសាច់រឿងអំពីមុខរបរផ្ទះជួលនៅក្នុងពេលបច្ចុប្បន្នដែលយើងនៅតែរាប់ថាជារបរដែលទទួលបានផលប្រយោជន៍ច្រើនរួមជាមួយនឹងហានិភ័យទៀតឥឡូវយើងមកមើលសំណួររបស់ប្រិមិត្តក្មួយគាត់និយាយថាគាត់មានលុយ 60% ហើយគាត់ត្រូវការខ្ចីលុយធនាគារប្រហែលជា 20000 តើគាត់គួរតែទៅឬក៏គួរអនុវត្តទេពីព្រោះបច្ចុប្បន្ននេះចំណូលរបស់គាត់បញ្ជាក់ប្រាប់ខ្ញុំតែគាត់បានឆ្លើយសំណួរបន្តទេគាត់ថាគាត់មានចំណូល$1000តែដូចខ្ញុំមិនកងត្រាធ្វើការនៅជប៉ុនហ្នឹងគឺនៅសល់2ឆ្នាំទៀតអញ្ចឹងចំណូលផ្ទះនិងចំណូលខ្លួនឯងហ្នឹងគឺ$1000ឆ្នាំមកដូចយើងតិចនេះតែខ្ញុំមិនដឹងបែបម៉េចដែរខ្ញុំឆ្លើយតាមតិចអញ្ចឹងទៅខេឡូតាម$1000ជាចំណូលដែលសល់សុទ្ធណាតែឥឡូវយើងឆ្លើយចំណូល$1000មិនមែនជាចំណូលដែលសល់សុទ្ធសម្រាប់ក្មួយទៅដើម្បីក្មួយអាចយល់ជំរឿនដ៏ល្អរបស់ក្មួយមាន 60% ទេប៉ុន្តែគាត់ថាក្មួយអត់មានថវិកាបំរុងទេហើយក្មួយត្រូវការកសាងអគារខាងលើបន្ថែមណាចឹងក្មួយអាចប្រើរូបមន្ត3យកទៅធ្វើទី1គឺតាក់ទិនជាមួយនឹងស្វែងរកដៃគូឬក៏ស្វែងរកធនាគារដែលមានអត្រាការប្រាក់ទាបទៅពី8ទៅ11%អូខេតែបើទៅលើសហ្នឹងកុំឲ្យសោះណាពីព្រោះអត្រាការប្រាក់នេះធៀបជាមួយនឹងថ្លៃសំណង់របស់ក្មួយគឺអូខេអត់មានបញ្ហាទេហើយជាពិសេសហ្នឹងក៏វាល្អដែរសម្រាប់ក្នុងការទុកពេលវេលាឲ្យក្មួយឬក៏ទុកពេលវេលាក្នុងការបែងចែកលុយ$1000គួរតែប្រើកម្ចីរយៈពេល5ឆ្នាំស្មើនឹង10ខែហេតុអីយើងត្រូវគិតអំពីពេលវេលាហ្នឹងពីព្រោះពេលវេលាហ្នឹងសំខាន់មែនទែនដើម្បីឲ្យយើងដឹងហើយដើម្បីឲ្យយើងអាចប្រើប្រាស់លុយរបស់យើងអត់ឲ្យជន់កគ្នាយើងអត់មានទុនបំរុងទេអញ្ចឹង5ឆ្នាំឬក៏60ខែយើងអាចបង់ចន្លោះ400ទៅ430ទៅតាមការប្រតិរៀបរាប់ខាងលើបើយើងធៀបជាមួយនឹងចំណូលរបស់យើង$1000វាស្មើនឹង45%នៃចំណូលណាប៉ុន្តែលុយដើមរបស់យើងក៏ខូចដែរបើសិនជាចង់យកជំរឹះវែងជាងហ្នឹងដូចជា7ឆ្នាំអាចបង់នៅចន្លោះពី$320ទៅ$350ដែលស្មើនឹង30ទៅ35%ប៉ុន្តែវារៀងច្បាច់កងណាពេកព្រោះពេលវេលាហ្នឹងវាវែងពេកកាលណាបើខ្ចីវែងពេកយើងក៏ខាតច្រើនដែរអញ្ចឹងជ្រើសយក
តួលេខ5ឆ្នាំ7ឆ្នាំឬក៏ពេលវេលាណាមួយដែលល្អទៅសម្រាប់ពូថា5ឆ្នាំល្អជាងតែគេលោថាថវិកាហ្នឹងមានតួលេខបដូរផ្លាស់អញ្ចឹងជ្រើសរើសខ្លួនឯងទៅតាមតថៈអាហ្នឹងគឺរឿងទី1ដែលត្រូវធ្វើទៅរកអត្រាការប្រាក់ដែលទាបទៅរករយៈពេលដែលយើងគួរតែបង់ហើយដូចជំរាបមិញអញ្ចឹងទៅវាស្មើនឹង 40% ឬក៏វាអាចធ្លាក់ចុះតិចធ្វើឲ្យយើងមានសមត្ថភាពច្រើនក្នុងការធ្វើការណាហើយបន្តមកទៀតយើងត្រូវតែបដូរមកយុទ្ធសាស្ត្រមួយទៀតយើងមានផ្ទះជួលហើយទៅចង់សង់ថ្មីក៏ដោយចង់ឡើងខាងលើក៏ដោយយើងអាចប្រើយុទ្ធសាស្ត្រចំណូលបដាសង់បដាអត់ខ្វះគេកំពុងតែធ្វើមិនចឹងព្រោះដូចដែលជំរាបជូនមិញទោះបីជាវាមានហានិភ័យទៀតតែនៅក្នុងសម័យកាលបច្ចុប្បន្នយើងមិនដឹងថាតម្រូវការតាមរយៈការតាក់ទាញអ្នកធ្វើការឲ្យមកធ្វើការនៅម្ដុំហ្នឹងឬក៏តម្រូវការហ្នឹងវាច្រើនអត់បើតម្រូវការហ្នឹងវាច្រើននៅក្មួយគិតតាម 100% សង់ហើយមានមនុស្សចូលនៅទាំងអស់សង់ទៅតែបើអត់ទេយើងសង់បដាអត់ខ្វះទេគេធ្វើអញ្ចឹងគេសង់2ឬក៏3បន្ទប់មួយបន្ទប់សិនណាសង់2ឬក៏3បន្ទប់សិនសង់បដាសិនហើយបានសង់បដាទៀតទៅខ្ចីបន្ថែមឬក៏ធ្វើបន្ថែមទៅទៀតទៅអាហ្នឹងគឺរបៀបធ្វើ cash flow ទោះបីជាដំណើរការវាយឺតបន្តិចប៉ុន្តែវាកាត់បន្ថយសម្ពាធបំណុលយើងអាចពិភាក្សាជាមួយនឹងធនាគារអំពីរឿងឬក៏ផែនការអាជីវកម្មរបស់យើងបានណាកុំខ្មាស់នៅក្នុងការនិយាយហ៊ានចូលមកសួរយើងហើយរឿងអីយើងត្រូវខ្មាស់ក្នុងការធ្វើការរបស់យើងមនុស្សដែលហ៊ានចូលសួរអញ្ចឹងគឺល្អខ្លាំងប្រកែអញ្ចឹងយើងខ្លាចអីទៅពិភាក្សាជាមួយនឹងធនាគារឬក៏ខ្លាចអីទៅពិភាក្សាជាមួយជាងតតាបណ្ដាញណាចាំបាច់ទៅដល់ពេលដល់ថ្ងៃដល់ឡើងបន្ទប់យកទៅវាបែបហ្នឹងអាហ្នឹងគឺជារឿង2ដែលត្រូវធ្វើហើយរឿងទី3ដែលខាងធ្វើសិក្សាឬក៏សន្យាជាមួយធនាគារណាយើងក៏បង្កើតថវិកាបំរុងទៅឧទាហរណ៍បើខ្ចី 20000 ឲ្យក្មួយនិយាយយកសាងសង់បដាទៅ 16000 ឬក៏ 18000 ទៅទុក 2000 ការពីហានិភ័យទៅចាំពេលគេជួលអស់សាងសង់ថែមខ្ជិលខ្ចីឬក៏រត់ការធនាគារតែគាត់ថាមួយហ្នឹងវារៀងគ្រោះថ្នាក់ជាងអាទី2ដែលពូនិយាយមុនហ្នឹងនេះគឺជាអ្វីដែលពូអាចជំរាបឬក៏ប្រាប់ក្មួយទេតែមែនតើវាគឺជារឿងដែលក្មួយតែធ្វើខ្លួនឯងទេមែនតើការទិញផ្ទះការទិញដីការសាងសង់អចលនទ្រព្យជួលហ្នឹងគឺជារឿងដែលអ្នកមានជុំវិញពិភពលោកគេធ្វើសូម្បីតែលោកណាត្រាំក៏គាត់ធ្វើអញ្ចឹងដែរក៏តែអចលនទ្រព្យចាស់យកមកធ្វើទៅទៀតណាពីព្រោះផលលទ្ធភាពនៃការផ្ដល់ប្រាក់កម្ចីនៅស្រុកគេមានអត្រាការប្រាក់ទាបធៀបជាមួយនឹងការកើនឡើងនៃតម្លៃដីនិងឃ្លីខ្លួនឯងវាតម្លៃដីឃ្លីរបស់ខ្លួនឯងឲ្យច្បាស់ឲ្យដឹងអំពីដំណើរនៃការកើនឡើងហ្នឹងអញ្ចឹងការវិនិយោគរបស់ខ្លួនអត់អីទេទៅបានហើយលើកលែងតែមានការបារម្ភមួយมันមានលុយយើងខ្ចីលុយគេទាំងដុលយកទៅវិនិយោគបោះលុយធំទៅប្រមូលលុយកាក់ស្រាប់តែលុយកាក់ហ្នឹងមិនមានហើយចំណូលរបស់យើងក៏អត់ទៀងទាត់ហើយថវិកាបំរុងយើងអត់មានអាហ្នឹងយើងគឺហក់ទឹកគេហៅលោទឹកមួយចានទឹកមួយចានទូអ្វីដែលខ្ញុំកំពុងធ្វើដូចជាមិនមែនរឿងលោទឹកទេគាត់តែរៀបចំផែនការឲ្យល្អិតទៅរាល់កម្ចីទាំងអស់ដែលយើងធ្វើមិនឲ្យមានចំណូលក្នុងការទប់ទល់កុំឲ្យឡើងផុត 50% 45 40 35សុវត្ថិភាពឲ្យទៅបានហើយរកឲ្យធ្វើតាមដំណាក់ដូចអ្នកខ្សែគាត់ធ្វើខ្សែបដិញទឹកហ្នឹងទៅអ្នកចំការគាត់ធ្វើការដាំដុះបដិញទឹកហ្នឹងនេះគឺជាអ្វីដែលជំរាបជូនហើយសម្រាប់អ្នកដែលគាត់មានសំដួលផ្សេងទៀតតន្តែយើងឆ្លើយយ៉ាងទៅកុំឲ្យតែអង្គុយនឹកឃើញនិយាយតែឯងមានសំណួរប្រិយមិត្តមួយគាត់សួរថាគាត់មាន$10000គាត់មកពីជាពលករដែរគាត់មកវិញតែគាត់ត្រូវធ្វើអីតាមតែរឿង$10000ហ្នឹងខ្ញុំឆ្លើយហើយចាំខ្ញុំឆ្លើយម្ដងទៀតតែខ្ញុំបញ្ជាក់ក្មួយនេះមាន$10000មិនតាន់អាចទៅសួរអ្នកណាធ្វើអីអញ្ចឹងណាកុំទៅអាចសួរអ្នកដែលគាត់រស់ស៊ីណាធ្វើអីអញ្ចឹងសួរពីរឿងហេតុវត្ថុតិចសិនបើក្មួយសួរពីអ្នកលក់ចេកជៀនគាត់នឹងប្រាប់ក្មួយឲ្យទៅលក់ចេកជៀនបើអ្នកលក់ត្រីគាត់នឹងប្រាប់ឲ្យក្មួយឯងលក់ត្រីបើអ្នកបោះដុំអវ៉ាន់គាត់នឹងប្រាប់ឲ្យក្មួយឯងបោះដុំអវ៉ាន់ចាំតិចទៀតចាំពូធ្វើវីដេអូទាំងជូនសូមអរគុណសូមជម្រាបលា